بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله وبركاته. الحمد لله بمؤن إسلام جتي كروب جان تغني كي يجبني جت ما يمناطيت نخلون كامو تي رين أتاتي باي قرآن نخلون جزو عما ដែលយើងបានលើកឡើងក្នុងសូរ៉ាតតកវីតកាលពីម្សិលមិញថ្ងៃពីពាក់កណ្ដាលពីខាងដើមដល់ពាក់កណ្ដាលអញ្ចឹងយើងបានដឹងនៅព្រឹត្តិការណ៍ដែលកើតមាននៅថ្ងៃគីយ៉ាម៉ាត់ដែលនឹងកើតមានឡើងដោយអល់ឡោះស៊ុបហានូតាឡាប្រាប់ក្នុងនៅខាងដើមនៃសូរ៉ាតតកវីតកាលពីម្សិលមិញថ្ងៃនេះអញ្ចឹងនៅថ្ងៃនេះគឺយើងបន្តបញ្ចប់នៅក្នុងសូរ៉ានេះចាំមើលថាតើនៅក្នុងអាយ៉ាត់នេះក្រោយពីអល់ឡោះស៊ុបហានូតាឡាបានលើកឡើងពីខាងដើមហើយបញ្ជាក់ថាគ្រប់គ្នានឹងបានដឹងនៅដល់នៅពេលដែលថ្ងៃកញ្ញាម៉ាត់កាត់ឡើងដោយដែលអ្វីដែលអល់ឡោះតាឡារៀបរាប់ហ្នឹងគ្រប់គ្នានឹងបានដឹងតើអ្វីខ្លះដែលអល់ឡោះស៊ុបហានូតាឡាចង់បញ្ជាក់នៅក្នុងសូរ៉ានេះអัลฮัมดุลิลลาห์جاء الله سبحانه وتعالى بطول طاطتها أعوذ بالله من الشيطان الرجيم فلا أقسم بالخنس الجوار الكنس والليل إذا عسعس والصبح إذا تنفس إنه لقول رسول كريم ذي قوة عند ذي العرش مكين مطاع ثم أمين وما صاحبكم بمجنون ولقد رآه بالأفق المبين وما هو على الغيب بضنين وما هو بقول شيطان الرجيم فأين تذهبون إن هو إلا ذكر للعالمين لمن شاء منكم أن يستقيم وما تشاءون إلا أن يشاء الله رب العالمين إن شاء الله سبحانه وتعالى بعد سبط الله سبحانه وتعالى بعد سبط نن វងតារាណាកាយដែលវងតារាដែលលិចនៅក្នុងកន្លែងរបស់វាដែលលិចនោះចុះអល់ឡោះស៊ុបហានតាឡាបានស្បត់វលយាវារិលគុនណាស់ហើយនឹងម្ដាកាយឬក៏តារាដែលធ្វើដំណើរតាមកន្លងរបស់វាយាវារីដែលធ្វើដំណើរអលគុនណាស់ដែលហើយលិចដែលលិចនៅកន្លែងរបស់វាដែលលិចនឹងមានថាអល់ឡោះស៊ុបហានតាឡាស្បត់ទៅនឹងផ្កាយលើមេឃដែលរះហើយលិចទៅវិញដែលធ្វើដំណើរគូចោតាមកន្លងរបស់វារៀងខ្លួនវលឡៃលីឥអស្អសវស៊ុបហ៊ីឥតាណហ្វសហាអល់ឡោះស៊ុបហានតាឡាបានស្បត់ទៅនឹងពេលវេលានៃយប់នៅពេលដែលវាមកដល់អស្អស يعني អក្បលនៅពេលដែលយប់ជាចូលមកដល់វស្សុបហ៊ីដាតាណហ្វសហើយពេលវទូសបុះនៅពេលដែលចាប់ផ្ដើមភ្លឺបញ្ចេញរស្មីងាកទៅរកពេលថ្ងៃវស្សុបហ៊ីដាតាណហ្វសយ៉ាងអល់ឡោះស៊ុបហានូតាឡាបានស្បត់ទៅនឹងពេលយប់នៅពេលដែលវាមកដល់ហើយនៅពេលថ្ងៃនៅពេលដែលវាមកដល់ផ្លាស់វាផ្លាស់វិញដូចគ្នាណាសួរថាហេតុអ្វីបានជាអល់ឡោះស៊ុបហានូតាឡាស្បត់នៅពេលថ្ងៃនៅពេលយប់ពីព្រោះអល់ឡោះស៊ុបហានូតាឡាស្បត់ទៅនឹងអ្វីមួយបញ្ជាក់ថារបស់នឹងគឺធំដុំអល់ឡោះតាឡាស្បត់ទៅនឹងពេលថ្ងៃនិងពេលយប់បង្ហាញឲ្យឃើញថាពេលថ្ងៃឬក៏ពេលយប់នឹងគឺជាមក្លោកជាពេលវេលាមួយដ៏អស្ចារ្យដ៏ធំចម្បងជាទីបំផុតដែលជាអាយ័តដែលជាសញ្ញារបស់អល់ឡោះស៊ុបហានូតាឡាដ៏ធំធេងគ្មាននរណាម្នាក់មានលទ្ធភាពណាអាចនាំយកពេលថ្ងៃបានទេនៅពេលដែលយប់ដូច្នេះគ្មានអ្នកណាម្នាក់បង្កើតថ្ងៃមកវិញបានទេហើយនៅពេលថ្ងៃក៏មិនមានអ្នកណាមានលទ្ធភាពទាញយកពេលយប់មកវិញបានដែរដូចជាអល់ឡោះតាឡាបានមានបន្ទូលថាកុលអរ៉ៃតុមអ៊ិនជាអលឡោះអាឡៃគុមអ៊ិលឡៃលសរមដាអ៊ីឡាយោមិលកៀមាទីមានអ៊ីឡាហ៊ុនហ្គៃរុលឡោះយាទីគុមប៊ីឌីយ៉ាអ៊ិនអហ្វឡាតស្មអ៊ូនមានន័យថាអោមហាម៉ាត់ចូលអ្នកពូចោះថាតើអ្នកប្រាប់ខ្ញុំមកមើលប្រសិនបើអល់ឡោះស៊ុបហានូតាឡាបង្កើតពេលយប់នេះជាយប់ជារៀងរហូត
มีในทางอัลลอฮฺตาลาเอาไปยบยบจีเรื่องเราหุ่นนะเราหุ่นเราไงกิยามัดมันอิลาฮุนไกรุลลอฮิยะตีคุมบิดียาอินอัฟลาตัสมาอุนตาเมียนนะมันเนี้ยกราบไปอัลลอฮฺสุบฮานะตะอาลาจิมจ้ากราบไปอัลลอฮฺสุบฮานะตะอาลาอัดนะอัดน้อมเปิดไงหมอกบานอัดน้อมผลลือหมอกเอาไปบานการตัดจีเปิดไงหัดไว้บานจีเนะมันเจสระพิจารณาอัลลอฮฺตาลาจ้าวมิเจธาบัสันเจอัลลอฮฺตาลาจ้าวอายุบเราหุ่นตาหน้าอัดทัวร์วิทาวจีไงบานقل أرأيتم إن جعل الله عليكم النهار سرمدا إلى يوم القيامة من إله غير الله يأتيكم بليل تسكنون فيه أفلا تبصرون أو محمد جو بول جوتها برسن با الله سبحانه وتعالى براك شو ممتها برسن با الله سبحانه وتعالى جو مكار أمين تنعي جي دو راب رهود دو تنعي كيامات أمين يوب بيد تنعي لهود رهود دو تنعي كيامات.តាមានម្ចាស់ណាផ្សេងពីអល់ឡោះស៊ុបហានតាឡាអាចនាំយកពេលយប់ដើម្បីឲ្យអ្នកសម្រាករស់នៅពេលយប់នោះបានដែរទេអហ្វឡាទុបស៊ីរូនហើយឲ្យបានជាអ្នកទាំងអស់គ្នាមិនចេះមើលញ៉ាអញ្ចឹងនេះគឺជាអ្វីដែលបង្ហាញឲ្យឃើញថាចំបញ្ជាក់ថាអល់ឡោះតាឡាស្បត់នៅពេលថ្ងៃពេលយប់មិនមែនចេះតែស្បត់ស្បត់នោះទេយើងត្រូវក្លបយប់ដេកភ្ញាក់ឡើងថ្ងៃថ្ងៃធ្វើការហត់ដល់យប់សម្រាប់យប់ថ្ងៃជារឿងធម្មតាយើងគិតថាជារឿងធម្មតាប៉ុន្តែយើងត្រូវគិតថានេះគឺជាសញ្ញាដ៏ធំបំផុតសញ្ញារបស់អល់ឡោះស៊ុបហានវតាឡាណាសញ្ញាដែលអល់ឡោះស៊ុបតាឡាបង្កើតសញ្ញាដែលអល់ឡោះតាឡាជាម្ចាស់ជាអ្នកដែលរៀបចំអញ្ចឹងបង្ហាញឲ្យយើងឃើញថាមានអ្នកដែលរៀបចំពេលយប់និងពេលថ្ងៃសម្រាប់យើងរស់នៅលើទុនយ៉ានេះបានសុខស្រួលជាងហើយបានជាអល់ឡោះតាឡាស្បត់ដល់ហ្នឹងពេលយប់ដល់ពេលថ្ងៃអល់ឡោះតាឡាមានបន្ទូលថាវ៉ាមីនរ៉ាហ្មាទីហ៊ជាលលកុមុលឡៃលវ៉ាន់នាហារលីតស្គនូហ្វីហ៊វលីតបតគូមីនផតលីវ៉ាល់អលកុមតស្គរូនហើយអំពីភាពមេត្តាករណារបស់អល់ឡោះស៊ុបហានាហូវតាឡាគឺអល់ឡោះស៊ុបហានាហូវតាឡាបង្កើតឲ្យអ្នកទាំងអស់គ្នាមានពេលយប់និងពេលថ្ងៃដើម្បីរស់នៅក្នុងវាណាពេលយប់ធ្វើពេលយប់សម្រាប់ពេលថ្ងៃធ្វើការវលីតាបតាហូមីនផតលីដើម្បីសម្រាប់ក្នុងពេលយប់ហើយពេលថ្ងៃលីតាបតាហូមីនផតលីដើម្បីស្វែងរកលាភសក្ការៈរបស់អល់ឡោះស៊ុបហានាហូវតាឡាវ៉ាលអលឡុមតស្គរូនហើយដើម្បីឲ្យអ្នកទាំងអស់គ្នាចេះស្គាល់អរគុណទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងនេះគឺជាមក្លោករបស់អល់ឡោះតាឡាដែលធំធេងបំផុតដែលអល់ឡោះតាឡាស្បត់ណាដែលស្បត់អញ្ចឹងអល់ឡោះតាឡាស្បត់ដើម្បីអីកាលបអល់ឡោះតាឡាសម្បត់ទៅនឹងអ្វីមួយក៏ដោយនៃមក្លោករបស់អល់ឡោះស៊ុបហានតាឡាគឺអាចបានក៏ប៉ុន្តែសម្រាប់យើងជាមនុស្សវិញគឺយើងមិនអាចស្បត់ទៅនឹងមក្លោកបានទេកាលបើយើងចង់ស្បត់នឹងអល់ឡោះស៊ុបហានតាឡាស្បត់នឹងអល់ឡោះតាឡាមិនអាចស្បត់ទៅនឹងភ្នែកថ្ងៃមិនអាចស្បត់ទៅនឹងព្រះអាទិត្យមិនអាចស្បត់ទៅនឹងពេលវេលាយប់ថ្ងៃមួយនេះអីបានចេះទេយ៉ាចឹងកាលណាយើងចង់ស្បត់នៅអល់ឡោះស៊ុបហានាតាឡាដោយសារអល់ឡោះតាឡាជាម្ចាស់ដល់ឡែកអល់ឡោះស៊ុបហានាតាឡាទ្រង់អាចស្បត់ទៅនឹងអ្វីដែលអល់ឡោះតាឡាចង់ដោយអត់មានបញ្ហាទៅពេលដែលអល់ឡោះតាឡាស្បត់ទៅនឹងអ្វីមួយគឺចង់បង្ហាញចង់បញ្ជាក់ឲ្យដឹងថាបន្ទាប់ពីអល់ឡោះតាឡាស្បត់នោះចង់និយាយពីរឿងមួយដ៏សំខាន់នោះគឺអ្វីដែលអល់ឡោះតាឡាបញ្ជាក់ថាអ៊ីននហូលកោលរ៉ាស៊ូលិនគារីមយ៉ាអ៊ីននហូលកោលរ៉ាស៊ូលគារីមប៉ុន្តែវាគឺជាពាក្យសម្ដីលកោលជាពាក្យសម្ដីតាមរយៈកូរ៉ាននោះអ៊ីននហូប៉ុន្តែវាគឺមានន័យថាចង់ស្ដៅទៅលើកូរ៉ានលកោលរ៉ាស៊ូលគារីមគឺជាពាក្យសម្ដីតាមរយៈសម្ដីអល់ឡោះតាឡាតាមរយៈអ្នកនាំសារដ៏គុំស្កាងដ៏ថ្លៃថ្លាគឺជីប្រីលអាឡៃសាឡាទូសាឡាមជីប្រីលគឺជាអ្នកនាំសារពីអល់ឡោះស៊ុបហានាហូវតាឡាការីមដែលមានលក្ខណៈសម្បត្តិល្អដែលមានលក្ខណៈស្គមស្កើណាយើងហៅថាមូលាស្គមស្កើកោលរ៉ាស៊ូលគារីមឌីកូវាទិនអ៊ិនដិលអារស៊ីមគីនដែលមានអធិពលដែលមានអំណាចមួយអ៊ិនដិលអារស៊ីមគីននៅ
نن مچه عرش نا نن مچه عرش دال مين ثنا របស់ គាត់ កន្លែង របស់ គាត់ នៅ នឹង ម្ចាស់ នៃ អរ៉ាស់ បាន ថា ចំពោះ អល់ឡោះ Subhanahu Ta'ala ចា មាន អំណាច ចំពោះ អល់ឡោះ Subhanahu Ta'ala អល់ឡោះ Ta'ala ផ្ដល់ ឲ្យ គាត់ Jibril Alayhi Salatu Wassalam ចា អល់ឡោះ Ta'ala បញ្ជាក់ លក្ខណៈ របស់ Jibril នឹង ذي قوة អល់ឡោះ Subhanahu Ta'ala وصف الله تعالى بالقوة العظيمة អល់ឡោះ Subhanahu Ta'ala បាន បញ្ជាក់ លក្ខណៈ Jibril នឹង ដោយ មាន គាត់សរថាមានលទ្ធភាពដ៏ធំធេង فإن الرسول صلى الله عليه وسلم رآه على صورته التي خلقه الله عليها له 600 جناح មានថាប៉ុន្តែ رسول الله صلى الله عليه وسلم បានឃើញរូបភាពដើមទាំងស្រុងនៃ ملائكات جبريل នឹងដែល الله تعالى បង្កើតណារូបភាពដើមដែល الله تعالى បង្កើតមកនឹងគឺដែលមាន 600 ស្លាប់ ណោះ نوع أجيب ميت نه قد صد الأفق كله دائما موي رو سلام بان أجيب ميت جد جنب نيكو جي ملايكات سوف بجاء تها أولي دائما يومان صحب لك لاغ جمعي نن تون تور بوحي نن نن كام ويتي جد جد هاو تها ندوا رو جد جد بي سا نن كي لك لاغ بي كا إيمان نن ملايكات نن نو يون كبان لك لاغ فان دائما أم بي لأك نا صفات ربو ملايكات كي مين سلام روب ឆោមល្អមានស្លាប់ហើយអាចប្រែកលាអាចប្រែកលាជាមនុស្សកលាខ្លួនណាអាចប្រែកលាយើងហៅថាកលាខ្លួនជាមនុស្សបានដោយឡែកធម្មតាគឺជីប្រេលនៅពេលដែលមកជួបនប៊ីសល្លោះអាឡៃហ៊ីសសាឡាមគឺកលាខ្លួនជាមនុស្សណាដែលនាំវ៉ាហ៊ីមកជួបនប៊ីគឺកលាខ្លួនប្រែកលាជាមនុស្សអញ្ចឹងអតិពលបានន័យថាលទ្ធភាពដែលអល់ឡោះតាឡាផ្ដល់ជូននឹងមឡាអ៊ីកាត់គឺច្រើនជាមនុស្សយើងឆ្ងាយណា ច្រើនជាមនុស្សយើងធម្មតាអាចកលាខ្លួនប៉ុន្តែសន្តិមនុស្សនៅនប៊ីសល្លោះអាឡៃហ៊ីសសាឡាមក៏ធ្លាប់បានឃើញរូបភាពដើមរបស់មឡាអិកាត់ជីប្រីលទាំងស្រុងផងដែរធ្លាប់បានឃើញទាំងស្រុងផងដែរអល់ឡោះតាឡាបង្កើតគាត់មកគឺមាន 600 ស្លាបណាអ៊ីនដាឌីលអារ៉ុសមាគីននៅនឹងអ្នកដែលមានអារ៉ុសមានន័យថានៅនឹងអល់ឡោះ Subhanahu Wa Ta'ala អរ៉ាស់អរ៉ាស់នេះគឺមានន័យថាជាមកលោកមួយដែលនៅលើគេទាំងអស់ فوق كل شيء وفوق العرش رب العالمين អរ៉ាស់នេះគឺជាមកលោកនៅលើគេទាំងអស់ ធម្មតានៅពីលើយើងមានមេឃមួយជាន់ មេឃទី 2 មេឃទី 3 មេឃទី 4 រហូតដល់មេឃទី 7 ចឹងទៅ ណា ហើយមានរបស់នៅលើមេឃទៀតចឹងទៅ មានទឹក មានអីចឹងទៅ ហើយ أولا أن الله كي بمفرد كي عرش رب الله سبحانه وتعالى حال الله عرش كي مجح عالم كي الله سبحانه وتعالى لجاء الله تعالى بمير بطولتها رفيع الدرجات ذو العرش يلقي الروح من أمره على من يشاء من عباده الله تعالى كي من تنق بوه داي من عرش كي مجح لعرش حال الله سبحانه وتعالى ولهذا خصه الله بأكبر النعم التي أنعم بها على عباده وهو الوحي وهو الوحي فإن النعم لو نظرنا إليها لوجدنا أنها قسمان إنجاني كي تشير نعمات مويدة ثم لأ الله سبحانه وتعالى بان فضار تشون جبوك شمر بطرون كي وحي وحي دائر الله تعالى بان فضار أو جبريل فوم نوم القرآن وكان نبي محمد صلى الله عليه وسلم هاي نبي كبان نوم مقرب جيرت أخني كي تشير نعمات نعمات ثم نه هاي شيخ رحمه الله كمان مجتهد برسن بعدين بنت تلا نعمة رب الله سبحانه وتعالى يكتبها بمن في بنائه نعمة تموي نعم يستوي فيها البهائم والإنسان نعمة موي بحث كذي نعمة كليب سكارا دال تطول بان سماخ نيت تيان منو تيان سات وهي نعمة
مُتْعَةُ الْبَدَنِ الْأَكْلُ وَالشُّرْبُ وَالنِّكَاحُ وَالسَّكَنُ مِنْهَا نِعْمَتْ دَال تَتُوبَ بَانْ سْمَا كْنِي رَوِيَنْ مَنُوحْ هَايْ نَنْ سَتْ تَعْ مَنُوحْ تَعْ سَتْ نَنْ كِي نِعْمَتْ نَيْ كَا رُوحْ سْرُوَلْ نَيْ دَوْ خُلُوَنْ بَوْ يَنْ لُوْتْ لَوْ كَا هُوْبْ جَوْ كَا سِي فَكْ كَا رِيبْ كَا سَنَعْ نَوْ كَا نَوْ فَهَذِهِ النِّعَمْ يَسْتَوِي فِيهَا الْإِنسَانُ وَالْحَيْوَانُ نِعْمَتْ تَنِي كِي تَتُوبَ بَانْ دُوْجْ دُوْجْ كْنِي تَعْ مَنُوحْ تَعْ سَتْ چَنْغْ مَنُوحْ تطول بان نبهيب سنوك سكسول بهيب شنعنج دوي كا هوب جوك كا بحق كا ريبكا كا سنع نو والبهائم كذلك جنج سات بي هنع كن جنج دائم بان نتا سات كو تطول بان نعمات شنعنج تطول بان احا شنعنج تطول بان كا بحق تك تطول بان كا سمرا تطول بان كا سبا تطول بان كا روح نو سول دوي منو دائم جنج مي نتا مخلو تنق اخ كي اللا تلا بكا نوك دول نعمات ني دوي كنين نعمات مبنية تيت ونعمة ونعم أخرى يختص بها الإنسان نعمات مبنية تيت كي تي نعمات دائل تطول بان تا منهلوك تا بنه نه وهي الشرائع التي أنزلها الله على الرسل لتستقيم حياة الخلق وي كي تي نعمات نعمات نوك دائل تطول بان تا منهلوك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  ميكي حكم شريعت شباب دا الله سبحانه وتعالى بنجوه تلو بدا رسول دم باي اوي كا روح نو ربا مخلوق رن مين ستير بيب مين ستير بيب روح نو بان برسات لاي تلا لأنه لا يمكن أن تستقيم أن تستقيم حياة الخلق التي تكون بها سعادة الدنيا والآخرة إلا بالشرائع منتها من آج ការរស់នៅរបស់មក្លោខ្ញុំរបស់អល់ឡោះតាឡាអាចទទួលបាននៅសុភមង្គលដល់ពិតប្រកបទាំងទុនយ៉ាងអាចារ្យបាននោះទេលើកលែងតែមានហ៊ុកុំសារៈពីអល់ឡោះសុបហានាហ៊ូវតាឡាណាកាលបើមានច្បាប់អនុវត្តតាមច្បាប់អនុវត្តតាមហ៊ុកុំសារៈដែលអល់ឡោះសុបហានាតាផ្ដល់មកគឺនឹងទទួលបាននៅសុភមង្គលទាំងទុនយ៉ាទាំងថ្ងៃបរលោកប្រសិនបើយើងមិនធ្វើតាមច្បាប់របស់អល់ឡោះស្មាតារ៉ាទេនោះគឺយើងនឹងទទួលបានការរស់នៅសុខតែឌុនយ៉ានេះទេដល់ថ្ងៃអាខិរ៉ាត់យើងនឹងទទួលអាសាររបស់អល់ឡោះតាឡាឬក៏យើងអាចថារស់នៅឌុនយ៉ាក៏វេទនាទៅដល់អាខិរ៉ាត់ក៏វេទនាអញ្ចឹងកន្លែងហ្នឹងគឺមនុស្សគឺវាមាន4លក្ខណៈណាការសោកទុក្ខរបស់មនុស្សហ្នឹងគឺយើងឃើញថាមាន4លក្ខណៈទី1គឺប្រភេទមនុស្សដែលរស់នៅលើទុនយ៉ាក៏ស្រួលដល់អាចារ្យក៏ស្រួលទី2អ្នកដែលរស់នៅលើទុនយ៉ាស្រួលនៅអាចារ្យវេទនាទី3អ្នករស់នៅលើទុនយ៉ាពិបាកដល់ថ្ងៃអាចារ្យក៏ពិបាកទី4រស់នៅលើទុនយ៉ានឹងពិបាកដល់ថ្ងៃអាចារ្យស្រួលសុភមង្គលចឹង4ហ្នឹងណាអញ្ចឹងអ្នកដែលរស់នៅលើទុនយ៉ាស្រួលណាសុភមង្គលឌុនយ៉ាសុភមង្គលអាខិរ៉ាត់គឺអ្នកដែលមានអ៊ីម៉ានអ្នកដែលមានអាម៉ាល់សាលេះហើយចេះថ្លឹងថ្លែងណាចេះថ្លឹងថ្លែងឲ្យមានភាពស្មើគ្នារវាងការរស់នៅក្នុងលោកីនិងផ្សេងបរលោកណារស់នៅប្រកបមុខរបររស់ស៊ីធម្មតាជាមួយនឹងការធ្វើអាម៉ាល់អ៊ីបរ៉ាត់ទៅចំពោះអល់ឡោះស៊ុបហានតាឡាមួយប្រភេទទៀតគឺនៅឌុនយ៉ានោះស្រួលនៅឌុនយ៉ានោះសំណុកសុភមង្គលប៉ុន្តែដល់អាខិរ៉ាត់គឺតតូលនៅអាដរបស់អល់ឡោះស៊ុបហានតាឡានោះគឺអ្នកដែលប្រឆាំងបទបញ្ជារបស់អល់ឡោះស៊ុបហានតាឡាបាត់តែរស់នៅលើទុនយ៉ាគេគឺជាអ្នកមានគឺជាអ្នកដែលធូរធារគឺជាអ្នកដែលតតូលបាននៅអ្វីៗទាំងអស់ក៏ពិតមែនប៉ុន្តែដោយសារតែការប្រឆាំងអភិមេគីនៃសាសនាអ៊ីស្លាមការប្រឆាំងនៅបទបញ្ជារបស់អល់ឡោះស៊ុបហានតាឡាគឺគេនឹងតតូលនៅអាដរបស់អល់ឡោះស៊ុបហានតាឡាថ្ងៃគីយ៉ាមាត់ចឹងឌុនយ៉ាអាចទទួលបានសុភមង្គលតែបណ្ដោះអាសន្ន70-80ឆ្នាំអាខិរ័តជាអ្វីជាកន្លែងពេលវេលាដែលយើងទទួលនៅលទ្ធផលជាអមតៈចឹងនេះវាជាបញ្ហាណាហើយទី3គឺរស់នៅឌុនយ៉ាណាពិបាកតែអាខិរ័តស្រួលនោះគឺអ្នកដែលមានអ៊ីម៉ានទៅជាអល់ឡោះសុបតាឡាហើយក្រៃក្រទ្រាំត្រដររស់នៅលើឌុនយ៉ាទោះបីជាពេលខ្លះលំបាកពេលខ្លះឈឺពេលខ្លះមានជួបបលាក
ក៏ប៉ុន្តែមិនភ្លេចការតអាត់និងការគោរពប្រតិបត្តិទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាទេអញ្ចឹងទោះបីជាលំបាកនឹងទុនយ៉ាតែបណ្ដោះសន្តិបណ្ដោះបន្ទាប់មកគេនឹងទទួលបានផលដោយទង្វើនឹងអាម៉ាល់សាលេះរបស់គេនាំខ្លួនទៅក្នុងជួរកែរបស់អល់ឡោះស៊ុបហានាហូវតាឡាធ្វើឲ្យគេទទួលបាននូវនិមត្តជាអមតៈនៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវតាឡាចំណុចទី4ដែលយើងគួរភ័យខ្លាចគឺវេទនាទាំងទុនយ៉ាក្រីក្រលំបាកតោកយ៉ាហើយអត់គិតធ្វើអ៊ីបាដាទៀតដល់អាខិរ៉ាត់ទទួលនូវអាសាទៀតនឹងកំសត់វេទនាមែនតើមនុស្សប្រភេទហ្នឹងគឺមានន័យថាទុនយ៉ាយ៉ាងម៉េចក្រលំបាករកព្រឹកខ្វះងាកណាឬក៏បានរកមួយថ្ងៃបានហូបមួយថ្ងៃរកថ្ងៃបានហូបមួយថ្ងៃហើយរស់នៅមិនបានហ៊ឺហាសប្បាយដូចគេទេប៉ុន្តែអ៊ីបាដាតទៅចំពោះអល់ឡោះតាឡាអ៊ីម៉ានទៅចំពោះអល់ឡោះតាឡាក៏ខ្វះអត់ធ្វើណាក្រគិតតែរស់ស៊ីពេកគិតតែធ្វើការពេករហូតដល់អត់មានពេលសាឡាតអត់មានពេលបួសអត់មានពេលនឹកនាទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងវេទនាទាំងទុនយ៉ាដល់ថ្ងៃអេក្រាតសួរថាបានស្រួលឬក៏អត់ចម្លើយគឺអត់ទេកាលណាក្រលំបាកហើយអត់ភ្លេចគិតអល់ឡោះតាឡាហើយដល់ថ្ងៃអេក្រាតក៏នៅតែពិបាកដដែលអញ្ចឹងចង់បានសុខសុភមង្គលទាំងទុនយ៉ានៅថ្ងៃអេក្រាតខាងមុខលុះត្រាតែយើងអនុវត្តតាមឈរីអច្បាប់ហូគមរបស់អល់ឡោះស៊ុបហានាហូវតាឡាដែលបានដាក់ជូននៅក្នុងគម្ពីរអល់កូរ៉ានគារីមតាមរយៈឡាយកាត់ជីប្រីលដែលមកប្រាប់នៅពីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមហើយបានបង្រៀនដល់យើងទាំងអស់គ្នាទូយ៉ាងអល់ឡោះស៊ុបហានាហូវតាឡាមានបន្ទូលថាមានអាមីនសាលីហានមីនザករិនអូអ៊ុនសាវ៉ហូវមូមីនفلا نحيينه حياة طيبة ولا نجزينهم أجرهم بأحسن ما كانوا يعملون نحن هاي ដែលបានអនុវត្តបានធ្វើនូវអាម៉ាល់សាលេះធ្វើនូវអំពើល្អអ្នកណាដែលបានធ្វើនូវអំពើល្អមិនថាប្រុសមិនថាស្រីមានឫករិនអូអ៊ុនសាទាំងប្រុសទាំងស្រីវ៉ាហួមូមីនខណៈពេលដែលគេគឺជាអ្នកដែលមានអ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡានោះAllah Subhanahu wa Ta'ala ថាម៉េច fala nuhyiyannahu hayatan tayyibah យើងនឹងឲ្យគេរស់ដោយការរស់នៅដ៏ល្អប្រពៃជាទីបំផុត wala najziyannahum ណាបានធ្វើអាម៉ាល់សាលេះ Allah Ta'ala ឲ្យរស់នៅលើ dunia នេះសុភមង្គលរស់នៅដោយប្រសើរថ្លៃថ្លា wala najziyannahum ហើយយើងនឹងតបស្នងដល់ពួកគេ ajrahum នៅផលបុណ្យរបស់ពួកគេទៀតពីអះសានីមកានូយ៉ាមលូតល្អជាងអ្វីដែលគេបានធ្វើមានន័យថានៅទុនយ៉ាធ្វើបានមិនច្រើនណាធ្វើបានចំនួនប៉ុន្មានតែអល់ឡោះតាឡាតបសល់តបស្នងថ្ងៃគីយ៉ាម៉ាត់គឺច្រើនទ្វេដងអញ្ចឹងយើងតែងតែដឹងហើយថាអំពើល្អមួយគឺអល់ឡោះស៊ុបហានាតាឡាណាសងវិញ10មួយអល់ឡោះតាឡាសងឲ្យ10អញ្ចឹងពីអះសានីមកានូយ៉ាមលូតល្អជាងអ្វីដែលពួកគេធ្វើនៅលើទុនយ៉ានៅទៅទៀតបើយើងគិតថាឈូរកាឋានសួគ៌របស់អល់ឡោះតាឡាគឺមានតម្លៃប្រសិនបើយើងគិតថាសម្បាសយ៉ាង5ពេលណាធ្វើអាវ៉ាល់អាម៉ាល់អ៊ីបារ៉ាត់តិចតួចចំណាយពេលថ្ងៃមួយថ្ងៃមួយពេលសាឡាតហ្នឹង5នាទីហើយយើងអាចដូរយកឋានសួគ៌របស់អល់ឡោះតាឡាគឺប្រហែលជាមិនអាចទេតែដោយសារការមេត្តាករណារបស់អល់ឡោះតាឡាតាមរយៈអ៊ីបារ៉ាត់របស់យើងអល់ឡោះតាឡាបញ្ចូលទៅកាន់ឋានសួគ៌ដែលមានតម្លៃលើសលប់មានន័យថាការតបស្នងរបស់អល់ឡោះស្នងតាឡាលើសលប់ជាងអ្វីដែលយើងបានប្រព្រឹត្តចានេះគឺជាអ្នកម៉ាត់ធំណាស់សម្រាប់អ្នកដែលមានអ៊ីម៉ានហើយអល់ឡោះស៊ុបហានាតាឡាបានបញ្ជាក់ហើយថាអ្នកដែលធ្វើអាម៉ាល់សាលេះណាហ្វាឡានុហ្យីយ៉ាន់ណូហ៊ាយាតានតៃយីបាយើងនឹងឲ្យគេរស់នៅដោយការរស់នៅដ៏ល្អប្រពៃដ៏ល្អប្រសើរចានេះគឺជាអ្វីដែលកើតឡើងចំពោះអ្នកដែលមានអ៊ីម៉ានអ្នកដែលមានអ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានាតាឡាអ្នកដែលមានជំនឿជឿការរស់នៅរបស់គេមានភាពហៅថាអស់ចិត្តទៅទទួលយកនៅអ្វីដែលអល់ឡោះតាឡាផ្ដល់ជូនគឺគេពេញចិត្តស្កប់ស្កល់និយាយថាស្កប់ស្កល់ណារស់នៅដល់ភាពស្កប់ស្កល់ទោះបីជាគេមិនមានយ៉ាងណាក៏ដោយប៉ុន្តែគិតថាអ៊ីម៉ាននៅអល់ឡោះតាឡាការកំណត់តកទៀតរបស់អល់ឡោះតាឡាគឺប៉ុណ្ណឹងគឺទទួលយកដោយរីករាយណាបើមានចេះថ្លែងអំណរគុណជួបការរីករាយថ្លែងអំណរគុណជាមួយអល់ឡោះតាឡាបើមានជួបនៅរឿងអាក្រក់ឬក៏បាឡាឧបសគ្គក្នុងឆាកជីវិតគឺត្រូវស៊ូទ្រាំណាចំពោះអល់ឡោះស៊ុបហានាតាឡាហើយដឹងថាអ្វីដែលកើតមានឡើងចំពោះរូបគេគឺសត្វតែមកពីអល់ឡោះស៊ុបហានាតាឡារាល់ការប្រទានឬភពសំណាងសត្វតែជាការប្រទានពីអល់ឡោះតាឡា
រាល់ការបលាគ្រោះថ្នាក់គឺជាការរំលឹកដាស់តឿនពីអល់ឡោះស៊ុបហានតាអាឡាតាមរយៈដោយសារតែមានកំហុសអញ្ចឹងគេត្រូវតែតោបតហើយនឹងចេះសុំអ៊ីស្តិហ្វារជាបតអល់ឡោះតាអាឡាសបាតនោះអល់ឡោះតាអាឡានឹងផ្ដល់នោះជូនអត់ផលបន់តែនេះគឺសត្វតែត្រូវបានបញ្ជាក់ណាយ៉ាងច្បាស់នៅក្នុងហាឌីសនប៊ីសល្លឡោះអាឡៃហ៊ីវសល្លាំថាអាយ៉ាបលលីអមរិលមូមីនអ៊ីនអមរហ៊ូគុលហ៊ូខៃរអ៊ីនអសាបតហ៊ូضراء صبر فكان خير له ان ان اصابته سراء شكر فكان خير له وان اصابته ضراء صبر فكان خير له رواه امام مسلم មានថាវិជ្ជារឿងចម្លែកភាពងឿឆ្ងល់អស្ចារ្យបំផុតសម្រាប់អ្នកដែលមានជំនឿជឿរបស់អល់ឡោះស៊ុបហានាហូវតាឡាអ៊ីនអមរហ៊ូគុលហ៊ូខៃរការងាររបស់អ្នកអ៊ីម៉ានទាំងអស់អ្វីដែលគេជួបប្រទេសទាំងអស់សត្វតែជារឿងល្អអ៊ីនណាមរហូគុលហ៊ូខៃរល្អទាំងអស់មានន័យថាអ្វីក៏ដោយជាមួយអ្នកដែលមានជំនឿសត្វតែល្អអ៊ីនអសាបតហ៊ូសរ៉ាឆាការប្រសិនបើជួបនៅរឿងសបាយរីករាយជួបនៅរឿងលាភសក្ការៈគឺអរគុណឈូកូតអរគុណអัลฮัมดุลลาห์អរគុណដល់យបអល់ឡោះស៊ុបហានតាអាឡាហ្វកានខៃរលហ៊ូបានប៉ះឡើបានទទួលផលល្អវ៉ៃណអសាបតហ៊ូដរ៉ាសបាតហកាខៃរលហូប្រសិនបើជួបរឿងគ្រោះថ្នាក់រឿងគ្រោះអ្វីមួយគឺគេស៊ូទ្រាំអត់ធ្មត់ណាអត់ធ្មត់ស៊ូទ្រាំសបាតនោះអល់ឡោះតាឡាក៏ផ្ដល់ជូននូវផលបុណ្យណានោះក៏ជារឿងរឿងមួយដែលល្អសម្រាប់គេផងដែរណាអញ្ចឹងអ្នកម៉ាត់នប៊ីសល្លោះអាឡៃសឡាមបានបញ្ជាក់យ៉ាងដូចនេះដូច្នេះមានន័យថាអ្នកម៉ាត់ដែលធំបំផុតសម្រាប់យើងគឺអ្វីដែលយើងទទួលបានវ៉ាហីអំពីអល់ឡោះស៊ុបហានាហូវតាឡាដែលអល់ឡោះតាឡាបញ្ចុះណាឲ្យមកលោកនេះឲ្យយើងទាំងអស់គ្នានេះគឺជាអ្នកម៉ាត់អ្នកម៉ាត់ឌីនណាអ្នកម៉ាត់ដែលធំបំផុតគឺអ្នកម៉ាត់សាសនាអ៊ីស្លាមឬហ៊ីដាយ៉ាដែលអល់ឡោះតាឡាផ្ដល់ឲ្យយើងនេះហើយនេះហើយគឺជាអ្វីដែលយើងទទួលបានដើម្បីពង្រឹងការរស់នៅរបស់យើងជួយគាំពារការរស់នៅរបស់យើងប្រកបដោយសុភមង្គលក្នុងទុនយ៉ានៅថ្ងៃអាក្រាតខាងមុខយ៉ាអញ្ចឹងការរស់នៅរបស់ប្រកបអលហាយាទុលហាគីកាគេហៅថាការរស់នៅប៉ិនប្រកបគឺរស់នៅលើថ្ងៃអាក្រាតមិនមែនរស់នៅលើទុនយ៉ានេះទេពីព្រោះនៅថ្ងៃអាក្រាតអល់ឡោះតាឡាបានលើកឡើងថាយ៉ាគូលយ៉ាឡៃតានីវ៉ាយ៉ាគូលយ៉ាយ៉ាគូលយ៉ាឡៃតានីកដដមទុលហាយាទីយ៉ាគូលយ៉ាឡៃតានីកដដមទុលហាយាទីអ្នកដែលទទួលនៅផលវាសនាអក្រក់ថ្ងៃគេអាបាត់ហ្នឹងទទួលថាអូគួរអនិច្ចាខ្ញុំគួរណាស់តែខ្ញុំគួរតែធ្វើអ្វីដែលល្អល្អនៅអាម៉ាសលេះដើម្បីឆាកជីវិតរបស់ខ្ញុំកន្តឹមទូលីហាយាទីដើម្បីឆាកជីវិតរបស់ខ្ញុំអញ្ចឹងដើម្បីការរស់នៅរបស់ខ្ញុំសម្ដៅទៅលើការរស់នៅថ្ងៃគេអាមាត់ខាងមុខប្រសិនបើគេធ្វើល្អគេនឹងមិនស្រ័យក្រោយអញ្ចឹងទេអញ្ចឹងមានន័យថាធ្វើដើម្បីការរស់នៅនៅថ្ងៃអាខិរ័តមានន័យថាការរស់នៅប៉ិនប្រកាសគឺដែលយូរអង្វែងដែលជាអមតៈគឺនៅថ្ងៃអាខិរ័តយើងដឹងថាបើសិនជាទុនយ៉ានេះយើងរស់ច្រើនបំផុត90ឆ្នាំ80 90អស់ច្រើន100ឆ្នាំ100ឆ្នាំនៅលើទុនយ៉ានឹងតែយើងទទួលបានផលអ្វី100ឆ្នាំបើប្រៀបធៀបទៅថ្ងៃអាខិរ័តគឺតិចតួចបំផុតឈូរ្កាបអល់ឡោះស៊ុបហានតាអាឡាឬក៏ណរកាយើងនឹងការរស់នៅថ្ងៃអាខិរ័តគឺជាការរស់នៅបែបអមតៈឈប់មានស្លាប់អល់ឡោះតាឡាហៅយកសេចក្តីស្លាប់មកនិមិត្តជារូបកាប់ជាជាមជាប៉ែមួយជាជាមមួយហើយសម្លេះនៅសម្លេះឲ្យអះលីណរកានិងអះលីឈូកាឃើញសួរថាតើអ្នកទាំងអស់គ្នាស្គាល់ទេនេះគឺអីណាអល់ឡោះតាឡាប្រាប់ថានេះគឺជាសេចក្តីស្លាប់ដូច្នេះអល់ឡោះតាឡាសម្លេះឲ្យមានន័យថាថ្ងៃគីយ៉ាម៉ាត់អត់មានស្លាប់ទេអ្នកនៅក្នុងណរកាក៏អត់ស្លាប់អ្នកនៅក្នុងឈូកាក៏អត់ស្លាប់ឋានសួគ៌ក៏អត់ស្លាប់ឋាននរកក៏អត់ស្លាប់គឺរស់នៅជាអមតៈនេះហើយគឺជាការរស់នៅដ៏ប៉ិនប្រកបអញ្ចឹងទុនយ៉ានេះគឺយើងមានរយៈពេលខ្លីណាស់ហើយប្រសិនបើយើងគិតតែពីទុនយ៉ាហើយភ្លេចនូវអាម៉ាលសលេះណាភ្លេចអាម៉ាលសលេះភ្លេចគិតគូពីធនធានរបស់យើងសម្រាប់ទៅថ្ងៃអាខិរ័តខាងមុខគឺយើងប្រកាសជាខាតយើងប្រកាសជាខាតពីព្រោះអល់ឡោះស៊ុបហានតាឡាមានបន្ទូលថាកុលអ៊ីននលខាសរីនលឌីនខាសរូអ៊ំហ្វូសហ៊ុមវ៉អាហ្លីហ៊ុមវ៉ហាលីហ៊ុមយោមលកិយាមះអាឡាដាលីកហ៊ូវលខុសរានលមូប៊ីនថាចៅអូមូហាំម៉ាត់ណាអូមូហាំម៉ាត់ជួនអ្នកពោលថាពិតណាស់អ្នកដែលខាតបងនោះគឺអ្នកដែលខាតបងខ្លួនរបស់គេ
نن كرو سار بوكي نو ثاني قيامات على ذلك هو الخسران المبين تا مامن ترى نو كو جي كا خات بون دو چباح لو چن دنيا يين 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 روك سي يين روك سي نو دنيا نن باسن چي يين خوخ بان اوي موي كو يين اج چاب دام سا چي تمي يين رين كداي ثلا رين سا تمي យើង ធ្វើ មក ចំនួន បរាជ័យ យើង ចាប់ ដើម សា ថ្មី មក របរ នេះ អត់ ជោគជ័យ យើង ចាប់ ដើម មក របរ នោះ ផ្សេង ណា រៀប ចំ ធ្វើ លំនៅ ឋាន ឬ ក៏ ធ្វើ អី ក៏ ដោយ គឺ យើង អាច មាន ពេល ចាប់ ដើម សា ថ្មី ទាំង អស់ អ្វី អ្វី នៅ លើ ទុនយ៉ា នេះ អាច មាន ពេល ចាប់ ដើម សា ថ្មី ដរាប់ ណា យើង នៅ រស់ ប៉ុន្តែ មាន ម្លង ពេល ដែល យើង នៅ រស់ ទេ តែ នៅ ពេល ដែល យើង ស្លាប់ ទៅ យើង អត់ អាច ចាប់ ដើម សា ថ្មី បាន ទេ មាន ន័យ ថា នៅ ថ្ងៃ កិយាមាត នៅ ពេល ដែល យើង ខាត បង ហើយ យើង អាច មាន សិទ្ធិ ត្រឡប់ មក ទុនយ៉ា វិញ ដើម្បី ចាប់ ដើម ជីវិត សា ជា ថ្មី ដើម្បី ធ្វើ នៅ អាម៉ាល សាលេះ អី បាន ទេ អត់ មាន ទេ យ៉ា អញ្ចឹង យើង ឲ្យ មាន សិទ្ធិ ត្រឡប់ មក វិញ បាន ទេ អល់ឡោះ តាឡា ប្រាប់ ក្នុង កូរ៉ាន រ៉ាប់បានា អបសរណា វ៉ សាមីអណា ហ្វរជីអណា នាអ្មាល សាលីហាន អិនណា មូកីនូន អោ ម្ចាស់ របស់ យើង អបសរណា ឥឡូវ នេះ យើង បាន ឃើញ ហើយ وسمعنا يبان لي هاي ឃើញ នឹង ឃើញ ផ្ទាល់ នឹង ភ្នែក លឺ នឹង ត្រចៀក ហើយ فرجعنا ឲ្យ យើង ត្រឡប់ ទៅ ទុនយ៉ា វិញ ទៅ نعمل صالحا យើង នឹង ធ្វើ អាម៉ាល ដល់ صالح إِنَّا مُوقِنُونَ ឥឡូវ នេះ យើង ជឿជាក់ ហើយ ញ៉ា អញ្ចឹង កន្លែង នេះ ដែល យើង គួរ ពិចារណា ណា អល់ឡោះ តាឡា និយាយ ពី ដើម ខាង ដើម សរោះ នេះ នៅ ពេល ដែល ព្រះ ថ្ងៃ ព្រះ បែក ព្រះ អាទិត្យ រលត់ ថ្ងៃ អស់ រស្មី ផ្កាយ ជ្រុះ ភ្នំ រលឹង រស័ត ហុយ ដូច ធូលី ណា និយមគឺ ព្រឹត្តិការណ៍ ថ្ងៃ កិយាមត ដែល កើត ឡើង នោះ គ្រប់ គ្នា នឹង បាន ដឹង យ៉ាង ច្បាស់ គ្រប់ គ្នា នឹង បាន ដឹង យ៉ាង ច្បាស់ ឥឡូវ នេះ គឺ ចង់ និយាយ ថា ដឹង ដែរ អ្នក ខ្លះ ក៏ ដឹង ច្បាស់ អ្នក ខ្លះ ក៏ ដឹង ព្រាវ ព្រាវ អ្នក ខ្លះ ក៏ ដឹង ច្បាស់ ដែរ ធ្វើ មក ច្បាស់ អញ្ចឹង ទៅ តែ ចង់ បញ្ជាក់ ថា អ្វី ដែល ជា ការ ប្រាប់ នៅ ក្នុង អល់ កូរ៉ាន និង ហាឌីស នាប៊ី សល្លល្លោះុ អាឡៃហ៊ី វសល្លាម នៅ រឿង ព្រឹត្តិការណ៍ នៅ ថ្ងៃ កិយាមត សុទ្ធ តែ ជា រឿង ពិត ដែល មិន អាច ក្លែង ក្លាយ អញ្ចឹង មាន ន័យ ថា យើង ដឹង ហើយ តែ យើង នៅ ចាំ ស្ដាយ ក្រោយ ឬ មួយ ក៏ យ៉ាង ម៉េច ឥឡូវ នេះ គឺ យើង មាន ពេល ជីវិត របស់ យើង នៅ មក ទ្វារ តោបត អល់ឡោះ តាឡា របស់ បើក ឱកាស មាន យើង នៅ មាន អត់ ពិបាក ទេ គ្រាន់ តែ មួយ ថ្ងៃ មួយ យប់ 5 ពេល ស្លាត មួយ ឆ្នាំ 4 មួយ ខែ ចាក់ អត់ ពិបាក ទេ ប៉ុន្តែ អ្វី ដែល ពិបាក គឺ ការ ឲ្យ តម្លៃ ទុនយ៉ា នឹង ខ្ពស់ ហួស ហេតុ ការ ឆ្លក់ នឹង ការ សប្បាយ លោកី វង វែង ឬ ក៏ ភ្លេច ខ្លួន ទៅ នឹង ការ អូទាញ នៃ លោកី ធ្វើ ឲ្យ យើង ភ្លេច អាខិរ័ត ណា ភ្លេច អាខិរ័ត ចឹង នេះ គឺ ជា មូល ហេតុ ដែល នាំ ឲ្យ យើង ខុសស្រន ដែល នាំ ឲ្យ យើង ខាត បង ហើយ ប្រសិន បើ យើង ខាត ឲ្យ ដូច យើង ឧទាហរណ៍ អំបញ្ញ មិញ ចឹង ប្រសិន បើ នៅ ទុនយ៉ា នេះ យើង ប្រឡង ធ្លាក់ យើង ប្រឡង សា ថ្មី យើង រៀន ធ្លាក់ យើង រៀន សា ថ្មី យើង រក ស៊ី ខាត យើង ចាប់ ដើម សា ថ្មី បាន តែ ពេល ដែល យើង ស្លាប់ ទៅ ដល់ ថ្ងៃ កិយាមត អត់ មាន ពេល ត្រឡប់ ក្រោយ បាន ទេ រ៉ាប់បានា អបសរណា វ៉សាមីអណា فرجعنا ឲ្យ យើង ត្រឡប់ ទៅ វិញ نعمل صالحا ដើម្បី ធ្វើ عمل صالح គឺ អត់ បាន ទេ អត់ បាន ទេ អញ្ចឹង នេះ គឺ ជា អ្វី ដែល الله تعالى بجأ نقع القرآن الكريم إن الخاسرين الذين خسروا أنفسهم وأهليهم يوم القيامة على ذلك هو الخسران المبين بدناه نقدر كات لو كي كات لون أي نمان كات أنا تي كات لون أي نقدر كات كرم قوسا لأبان كروب كروب عن الله نو تهي كيامات نو كات بان من تهي نو تهي كيامات نو هاي كي جيكا كات بان نو شبه الله يا អញ្ចឹង Allah Subhanahu Wa Ta'ala ប្រាប់នៅក្នុង អាយ៉ាត នេះ គឺ إِنَّهُ لَقَوْلُ رَسُولٍ كَرِيمٍ إِنَّهُ لَقَوْلُ رَسُولٍ كَرِيمٍ នេះ គឺ ជា ពិត ណាស់ គម្ពីរ កូរ៉ាន នេះ គឺ ជា ពាក្យ សម្ដី របស់ Allah Ta'ala តាម រយៈ រ៉ាស៊ូល តាម រយៈ رسول جبريل ده نوم ساه جبريل عليه الصلاه والسلام امين مطاع ثم امين دال
Allah Ta'ala ban bechea sifat robas malaikat nu khu khlang na mien latthiep khlang pukae muta'in samma amin hai nu ti nu tiet khu mien ke tam mien ke anuvat pranabat tam kot hai amin amin mien tha tieng trang chang muta'in jibril khu mien neak tam kot nena neak tam kot qala al ulama تطيعه الملائكة لأنه ينزل بأمر من الله بالأمر من الله ويأمر الملائكة فتطيع فله امرأة وله طاعة على الملائكة جو علماء برابتها تطيعه الملائكة ملائكة طاعة تام قد ملائكة طاعة تام جبريل تام ملائكة جبريل لسا تاية قد نوم كاني مقبي الله سبحانه وتعالى جو ملائكة تام នេះគឺជាសម្ដីរបស់អ៊ូឡាម៉ាអញ្ចឹងមានន័យថាអ្នកដែលធ្វើការហើយអ្នកដែលធ្វើបានគេតាមធ្វើតាមទៀតណាមឡាអិកាបន្ទាប់មករ៉ាស៊ូលអាឡៃហិសសឡាតវសសឡាមសុមមរ៉ាស៊ូលអាឡៃហិសសឡាតវសសឡាមអល់ឡាឌីយ៉ានជីលុលជីប្រីលអាឡៃហិមប៊ីលវ៉ាហ្យីលហុមដូចគ្នាដែរណាអ៊ីឡាអាគីរមានន័យថាបន្ទាប់មកគឺបណ្ដាអ្នកនាំសាររ៉ាស៊ូលដែលអល់ឡាហ៍តាឡាចាត់តាំងលើផែនដីដែលមឡាអិកាជីប្រីលនាំសារមកហ្ន
lạc nạ pi yang nắng thì mỗi cứ bầm ra càng ý bầm ra càng ý thì pi cứ kê tam kê prat bát tam cọt chẳng Jibril bầm ra càng ý mà pi Allah subhanahu taala hai miền lai cát sen an wat tam chi bọc cọt phong này ta tam cọt hai rasul lai cát rasul mình đâu vậy cứ mình đâu đại Allah taala cát chi rasul cứ Allah subhanahu taala ឲ្យ ធ្វើ ការ ងារ ដែរ អត់ ប្រ ើ ហើយ ក៏ ឲ្យ មនុស្ស លោក ដែល ជា ឧម្មត ហ្នឹង ត្អាត់ តាម រ៉ាស៊ូល ដែរ អល់ឡោះ តាឡា បញ្ជាក់ ក្នុង កូរ៉ាន ថា វ៉ាទីអ៊ុ ឡោះ វ៉ាទីអ៊ុ រ៉ាស៊ូល វ៉ះذរុ ហ្វ៊ិន តវ៉លៃទុម ហ្វ៉ឡាមុ អាន់នម៉ា អាឡា រ៉ាស៊ូលិល អាឡា រ៉ាស៊ូលិនា អល់បាឡាឃុល មូប៊ីន ជូ ពូ អ្នក ត្អាត់ តាម អល់ឡោះ ហើយ នឹង ត្អាត់ តាម រ៉ាស៊ូល អ្នក នាំ សារ របស់ អល់ឡោះ ស៊ុបហានាហ៊ូ តាឡា ហើយ ជូ ពូ អ្នក ប្រុង ប្រយ័ត្ន ប្រសិន បើ អ្នក ទាំង គ្នា បែរ ចេញ nghĩa chân ở phía cả bên chia ra là bao Rasul sallallahu alaihi wasallam bên đây là nam sao và Allah taala nói và alamu anma ala Rasulina al balaghul mubin chú nè tao nè tao đăng thẻ cái ta bật cách là bao nè nam sao bao dương thì cả đal đo chú bà lo thẻ phần đó cả đal thẻ phần tu nè tì là bao nè nam sao cứ đal đâm bài dương tam prasan bài dương nghĩa chân dương bờ trang dương bờ tang ក៏មិនមានគ្រោះថ្នាក់ដល់អ្នកនាំសារនោះដែរប៉ុន្តែគ្រោះថ្នាក់ដល់យើងទៅវិញនោះទេណាគ្រោះថ្នាក់ដល់យើងទៅវិញនោះទេយ៉ាមូតាអ៊ីនសម្មាអមីនណាចុះអល់ឡោះស៊ុបហានតាឡាបានស្បត់ថាបានស្បត់ឲ្យប្រាប់ថាកូរអាននេះគឺជាពាក្យសម្ដីរ៉ាស៊ូលការីមពាក្យសម្ដីដែលអល់ឡោះតាឡាប្រគល់តាមរយៈរ៉ាស៊ូលរ៉ាស៊ូលមាន2រ៉ាស៊ូលម៉ាឡាគីហើយនិងរ៉ាស៊ូលបាឈារីរ៉ាស៊ូលម្លាយកាត់ហើយនិងរ៉ាស៊ូលមនុស្សរ៉ាស៊ូលម្លាយកាត់អ្នកនាំសារម្លាយកាត់គឺជីប្រ៊ីលនៅក្នុងអាយ៉ាត់នេះគឺបញ្ជាក់អំពីអ្នកនាំសារម្លាយកាត់គឺជីប្រ៊ីលនៅក្នុងអាយ៉ាត់ផ្សេងទៀតគឺបញ្ជាក់ថាអ្នកនាំសារដែលជាមនុស្សដូចជាអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ថាហ្វាឡាអូកស៊ីមប៊ីម៉ាទុបស៊ីរូនវ៉ាម៉ាឡាទុបស៊ីរូនអ៊ីនហូឡាកោលរ៉ាស៊ូលគារីមវ៉ាម៉ាហ៊ូវប៊ីកោលឆាអ៊ីរណាអល់ឡោះតាឡាបានស្បត់ទៅនឹងអ្វីដែលអ្នកទាំងអស់គ្នាមើលឃើញនឹងអ្វីដែលអ្នកទាំងអស់គ្នាមើលមិនឃើញប៉ុន្តែវាគឺជាពាក្យសម្ដីអ៊ីនហូឡាកោលរ៉ាស៊ូលគារីមពាក្យសម្ដីរ៉ាស៊ូលតាមរយៈរ៉ាស៊ូលដែលគំកើដូចគ្នាណាវ៉ាម៉ាហ៊ូវប៊ីកោលឆាអ៊ីរវាមិនមែនជាពាក្យសម្ដីរបស់អ្នកកវីនិពន្ធនោះទេអញ្ចឹងរ៉ាស៊ូលក្នុងអាយ៉ាត់ក្នុងសូរ៉ាហាកោះនេះគឺរ៉ាស៊ូលនប៊ីមូហាម៉ាត់សល្លោះអាឡៃហ្សាឡាមអាយរ៉ាស៊ូលក្នុងកោលអ៊ីនហូឡាកោលរ៉ាស៊ូលគារីមនៅក្នុងសូរ៉ាតាក់វីនេះគឺរ៉ាស៊ូលមឡាយកាត់ជីប្រ៊ីលអាឡៃសាឡាតវ៉ាសាឡាមយ៉ាអញ្ចឹងទាំងរ៉ាស៊ូលមឡាយកាត់និងរ៉ាស៊ូលមនុស្សនេះគឺជាអ្នកនាំសារដែលនាំពាក្យសម្ដីរបស់អល់ឡោះស៊ុបហានាហូវតាឡាមកប្រាប់យើងទាំងអស់គ្នាដើម្បីឲ្យយើងធ្វើតាមដើម្បីយើងធ្វើតាមយ៉ាអញ្ចឹងវាគឺជាអ្នកម៉ាត់ដែលអល់ឡោះតាឡាបញ្ជូនអ្នកនាំសារជាមនុស្សណាដើម្បីអប់រំដល់យើងទាំងអស់គ្នាហើយប្រសិនបើគ្មានការ
wahyi mà bị Allah Taala miễn ca bằng chun sa tam giác malaikat tam giác Nabi Muhammad sallallahu alaihi wasallam prab giờ được như thế cứ giờ mình ai tụt tụt ban nâu ca ru nâu đòn o prab pay sự phép một câu dồn dân akhirat như thế chẳng mình thì ha ní cứ chia niệm mặt vui đòn thông thế đôi đại dương ban lực lang bằng mình ní đâm bay ở dương tụt tụt ban ca ru nâu đang phổ biến ra sự phép một câu dồn dân hàng akhirat Alhamdulillah nó không thể đi ra phê vô liên bao nhiêu có dù hai đá là xôm với ca xâm ra xe phần này sân Inshallah nó sau ai dạy bật to xâm khăn đã dương miên ca chụp chê lực lạc nó chụp lại chụp lạc tiết nó không sửa hình Inshallah khi dương chụp này nó không sắp đạc rồi nó thay chăn sắp đạc rồi dương nó một chọc nó sửa hình tỏ hình hai thế này nó xôm một chọc phần này sân và bình lạc tạo phê hidayah Wassalamualaikum warahmatullahi wabarakatuh.